បាទទស្សនាជំនាញព័ត៌មានតារា K-pop នៅក្នុងប្រទេសកូរ៉េខាងត្បូងចំណឹងថាថាមានតារាចម្រៀងស្រីរូបណាដែលគាត់មានរូបរាងស្រស់ស្អាតនិងមានកម្ពស់ខ្ពស់រហូតដល់1ម៉ែត្រចិត្តដែរឬទេបាទទស្សនាជំនាញព័ត៌មានកូរ៉េពិតណាសង្គមសិល្បៈរបស់កូរ៉េខាងត្បូងគឺជាវិស័យមួយដែលមានសន្ទុះខ្លាំងដែលមានអ្នកស្គាល់និងអ្នកគ្រប់គ្រងជាច្រើនពិសេសឧស្សាហកម្មខ្សែភាពយន្តនិងវិស័យ K-pop ដែលជាបណ្ដោះតារាប្រុសស្រីជាច្រើនរូបពោពេញទៅដោយសមត្ថភាពនិងរូបសម្រស់ស្រស់សង្ហាបើនិយាយពីតារាស្រីល្បីៗជួមមុខប្រចាំប្រទេសកូរ៉េខាងត្បូងវិញនោះពួកគេសសឹងតែមានរូបសម្រស់ស្រស់ស្អាតនិងមុខឈុតរាងតូចច្រឡឹងមិនចាញ់គ្នាប៉ុន្មានឡើយស្វ័យបត្តមានមុខឈុតនិងរាងមិនចាញ់គ្នាប៉ុន្តែតារាស្រីល្បីៗទាំង20រូបខាងក្រោមនេះត្រូវបានគេចាត់ទុកថាគឺជាស្រីស្អាតដែលមានកម្ពស់ដែលគួរឲ្យស្រឡាញ់នៅក្នុងវិស័យ K-pop ចង់ដឹងថាតារាស្រីរូបណាខ្លះដែលមានកម្ពស់ដែលគួរឲ្យស្រឡាញ់នៅក្នុងវិស័យ K-pop នោះយើងទស្សនាជាមួយនឹងកញ្ញាស៊ីងសេឃ្យូបាទដែលគាត់មានកម្ពស់1ម៉ែត្រ66សង់ទីម៉ែត្រផងដែរបើនេះគឺជាសម្រស់របស់កញ្ញាដែលគាត់មានកម្ពស់1ម៉ែត្រ66ដែលធ្វើឲ្យនៅក្នុងប្រទេសកូរ៉េខាងត្បូងបាទពិតជាពេញចិត្តជាមួយនឹងកម្ពស់ក៏ដូចជារូបរាងរបស់គាត់បាទពិតជាស្រស់ស្អាតមែនទែនបាទយើងចូលមកដល់តារាមួយឌួងទៀតបាទ Harry បាទដែលកញ្ញាមានកម្ពស់1ម៉ែត្រ66ផងដែរបាទបាទនេះគឺជាសម្រស់របស់គាត់ផងដែរបាទតារាសម្ដែងជុងស៊ូមីននេះគឺគាត់មានកម្ពស់1ម៉ែត្រ65ផងដែរហើយនៅមើលទៅពិតជាស្រស់ស្អាតជាមួយនឹងសម្រស់របស់កញ្ញាមែនទែនបាទយើងបន្តទស្សនាជាមួយនឹងកញ្ញាជូអែនហេផងដែរបាទដែលគាត់មានកម្ពស់1ម៉ែត្រ65បាទនេះគឺជាសម្រស់របស់តារាសម្ដែងនៅក្នុងប្រទេសកូរ៉េបាទយើងចូលមកដល់តារាមួយដូចទៀតបាទលីយ៉ុងអានដែលគាត់មានកម្ពស់1ម៉ែត្រ65ផងដែរបាទសម្រស់ស្អាតស្អាតមែនទែនបាទបុករួមជាមួយនឹងរូបរាងដ៏គួរឲ្យស្រឡាញ់ដែលធ្វើអ្នកគាំទ្រជាច្រើនពិតជាពេញចិត្តជាមួយនឹងតារាកូរ៉េនេះខ្លាំងមែនទែនបាទយើងទស្សនាជាមួយនឹងតារាមួយដងទៀតហើយបាទសុនជេជីងបាទដែលគាត់មានកម្ពស់1ម៉ែត្រ65ផងដែរបាទបូករួមជាមួយនឹងរូបរាងដ៏សលូនរបស់គាត់បាទដែលធ្វើឲ្យប្រិមិត្តច្រើនពិតជាគ្រប់គ្រងជាមួយនឹងកញ្ញាមែនទែនបាទយើងបន្តទស្សនាជាមួយនឹងតារាមួយដងទៀតហើយលីមីនជុងបាទដែលកញ្ញាមានកម្ពស់1ម៉ែត្រ65ជាមួយនឹងរូបរាងដ៏ស្រស់ស្អាតរបស់កញ្ញាផងដែរបាទយើងបន្តទស្សនាជាមួយនឹងកញ្ញាគីមជីហ្វុនបាទដែលគាត់មានកម្ពស់1ម៉ែត្រ64ផងដែរហើយនេះគឺជាកម្ពស់ដែលមើលទៅគឺគួរឲ្យស្រឡាញ់មែនទែនសម្រាប់សុភមនារីនៅក្នុងប្រទេសកូរ៉េខាងត្បូងបាទយើងបន្តទៅកញ្ញាមួយដូចទៀតបាទផាក់មីនជុងបាទកញ្ញាមានកម្ពស់1ម៉ែត្រ64សង់ទីម៉ែត្របាទស្អាតស្អាតមែនទែនបាទយើងចូលទៅដល់កញ្ញាមួយដូចទៀតបាទគួរឲ្យហេសានកញ្ញាមានកម្ពស់1ម៉ែត្រ63សង់ទីម៉ែត្រផងដែរបាទខ្ជិលជូនមែនទែនដែលជាតារាសម្ដែងដ៏មានប្រជាប្រិយភាពបាទជាច្រើននៅក្នុងប្រទេសកូរ៉េខាងត្បូងបាទយើងចូលមកដល់តារាមួយរឿងទៀតហើយបាទកញ្ញាគីមតេហេដែលជាភរិយារបស់លោករ៉េនដែលគាត់មានកម្ពស់1ម៉ែត្រ62ផងដែរបាទស្រស់ស្អាតមែនទែនជាមួយនឹងភរិយារបស់លោករ៉េនបាទយើងបន្តទស្សនាជាមួយនឹងកញ្ញាមួយរឿងទៀតហើយនាមជីចុងដែលគាត់មានកម្ពស់1ម៉ែត្រ62សង់ទីម៉ែត្រផងដែរបាទស្រស់ស្អាតមែនទែនជាមួយនឹងរឿងដ៏គួរឲ្យស្រឡាញ់របស់តារាមួយឌូនេះផងដែរមកដល់តារាចម្រៀងដ៏ល្បីឈ្មោះមួយរូបទៀតនៅក្នុងប្រទេសកូរ៉េត្បូងនោះអាយូបាទអាយូមានកម្ពស់1ម៉ែត្រ 61.8 ហ៊ុនផងដែរបាទពិតជាគួរឲ្យស្រឡាញ់មែនទែនជាមួយនឹងតារាចម្រៀងបាទដ៏ស្រស់ស្អាតរឿងតូចច្រឡឹងផងដែរបាទយើងចូលមកដល់តារាសម្ដែងដ៏មានប្រជាប្រិយភាពមួយរូបទៀតបាទនៅនាងសុងហេឃ្យូនៅនាងមានកម្ពស់1ម៉ែត្រ61សង់ទីម៉ែត្រផងដែរបាទជាមួយនឹងរូបរាងដ៏គួរឲ្យស្រឡាញ់បាទជាមួយនឹងរាងតូចតូចដែលធ្វើឲ្យ fans ពីប្រុសបាទពិតជាពេញចិត្តគឺជា control តារាសម្ដែងនៅនាងសុងហេឃ្យូខ្លាំងមែនទែនបាទយើងចូលមកដល់តារាមួយរូបទៀតហើយបាទសុង
Haiyun ba dai kot mien kampu 1 mat 60 phong dae ba ba jeung chom dol dara muoy duong tiet hai ba Hang Chimin ba dai kot mien kampu 1 mat 60 centimet phong dae ba jeung chom dol dara muoy duong tiet hai ba Phak Hae Su ke nya mien kampu 1 mat 60 phong dae ba chumai ning ruk rieng ning muk mot da kuoy slanh robos dara chun chiet ba kore phong dae ba jeung chom dol dara muoy duong tiet hai ba Chang Nara dai kot mien kampu 1 mat 60 centimet phong dae ba samros sa men ten ba jeung chom dol dara muoy duong tiet hai ba kanya Kim Sel Chi ba dai kot mien kampu 1 mat 58 phong dae ចំណោលតារាម្ដងទៀតហើយដែលគាត់មានឈ្មោះអផាប៊ូយ៉ុងកម្ពស់របស់គាត់គឺ 1.58 សង់ទីម៉ែត្របាទនេះគឺជាតារាស្រីកូរ៉េល្បីៗដែលគាត់មានកម្ពស់ដ៏គួរឆ្លាញ់នោះខ្ញុំសូមបញ្ចប់ផងដែរក្មេងស្រីទៅរូបនេះស្អាតតាំងពីក្មេងដែលមានការផ្ទុះចាប់អារម្មណ៍ដែលមើលយូរៗទៅមកដូចជាតារាសម្ដែងដ៏មានប្រជាប្រិយភាពមួយរូបនៅក្នុងប្រទេសថៃឡែនកញ្ញាបៃហ្វានជាបន្តទស្សនាជំនឹងព័ត៌មានតារាថៃថ្មីឆ្វេងនេះដែរមានការផ្សព្វផ្សាយនិងផ្ទុះការចាប់អារម្មណ៍ជាខ្លាំងជំនឹងក្មេងស្រីតូចមួយរូបដែលមានមុខមាត់ស្រស់ស្អាតនិងឈូតគួរឲ្យខ្លាញ់បានតាក់ទាញបេះដូងពីប្រិយមិត្តនៅក្នុងបណ្ដាញសង្គមយ៉ាងច្រើនអ្នកសៀចែករំលែកតតគ្នានៅក្នុងនោះដែរបើមើលតាមរជារូបថតជាច្រើនសិលឹកដែលបានបង្ហោះនៅក្នុងករណី Instagram មួយដែលមានឈ្មោះថា One Story ដែលគេឃើញថាក្មេងស្រីតូចម្នាក់នោះវាពិតជាពូកែនិងនឹករោគស្ទាយធរូបបានផ្លាច់ផ្លាយតែមានកាយវិការក្រមិចក្រមើមយ៉ាងខ្លាំងស៊ីជាមួយនឹងសម្លៀកបំពាក់បែបទាន់សម័យគ្រប់ម៉ូដដែលចេះលេងស្ទីលមិនចាញ់មនុស្សធំប៉ុន្មានទេអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះអ្វីដែលធ្វើឲ្យប្រិយមិត្តនៅក្នុងបណ្ដាញសង្គម Instagram ចាប់ប្រមខាងនោះក្មេងស្រីទៅរូបនេះមានទម្រង់មុខតាក់ទាញអមដោយផ្ទៃមុខសម៉ត់រលោងច្រមុះស្រួយផ្នែកធំមូលក្រឡង់ដែលមើលកាន់តែយូរយូរទៅរឹតតែដូចតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពកញ្ញាបៃហ្វាមបេះបិទតែម្ដងបន្ថែមពីនេះតាមរយៈករណីបណ្ដាញសង្គម Instagram ខាងលើក៏បានបង្ហោះរូបភាពក្មេងស្រីទៅរូបនេះដាក់ប្រៀបធៀបជាមួយនឹងកញ្ញាបៃហ្វាមកាលពីនៅក្មេងបាទជាពិសេសគឺយើងទស្សនាជាមួយនឹងរូបភាពរបស់ក្មេងស្រីទៅរូបនេះដែលស្អាតតាំងពីក្មេងដែលមានការផ្ទុះការចាប់រំខ្លះមែនតើដែលមានមុខបាទស្រដៀងទៅនឹងតារាសម្ដែងស្រីដ៏ល្បីកញ្ញាបៃហ្វាមផងដែរបាទចឹងពិតជាស្រស់ស្អាតមែនតើជាមួយនឹងសម្រស់របស់តារាកញ្ញាបៃហ្វាមដែលមានមុខដូចជាកូនក្មេងរូបនេះផងដែរបាទជាពិសេសគឺក្មេងស្រីទៅរូបនេះពិតជាស្អាតតាំងពីក្មេងមុខឡេះបាទដែលធ្វើឲ្យមានការចាប់អារម្មណ៍នៅលើបណ្ដាញសង្គម Instagram ផងដែរបាទដែលមើលយូរយូរទៅមុខដូចជាតារាសម្ដែងស្រីកញ្ញាបៃហ្វាមដែលរូបរាងតូចរបស់ក្មេងស្រីនេះពិតជាគួរឲ្យស្រឡាញ់បាទដែលមានសម្រស់តាំងពីស្អាតតាំងពីក្មេងបាទនៅពេលដែលធំឡើងពិតជាស្រស់ស្អាតបាទមិនចាញ់តារាសម្ដែងស្រីកញ្ញាបៃហ្វាមប៉ុន្មាននោះទេបើជមានការផ្ទុះការចាប់រំមកខ្លាំងមែនតែនបាទនៅលើបណ្ដាញសង្គម IG ដែលមាន account មួយក៏បានបង្ហោះរូបភាពរបស់ក្មេងស្រីនេះដែលទទួលបានការចាប់រំយ៉ាងខ្លាំងមែនតែនបាទជាមួយនឹងរូបរាងដ៏គួរឲ្យស្រឡាញ់មកក្មេងក្មើបបាទជាពិសេសគឺការតម្លាក់ success គឺមុខដូចមែនតែនមកកាលពីក្មេងរូបភាពរបស់កញ្ញាបៃហ្វាមគឺដូចគ្នាមែនតែនបាទឈុតឈូតមែនតែនបាទនេះគឺជារូបភាពរបស់កញ្ញាបៃហ្វាមកាលនៅពីក្មេងនិងរូបភាពរបស់ក្មេងស្រីទៅរូបនេះដែលមើលទៅគឺមានអភាពបាទស្រដៀងគ្នាបាទប្រហែលជា 99% ទៅហើយបាទជាមួយនឹងសម្រស់នឹងទាំងទម្រង់មុខគឺដូចគ្នាមិនខុសគ្នានោះទេបាទចំពោះជាមានការផ្ទុះការចាប់ប្រមែនតែនសម្រាប់ក្មេងស្រីនេះដែលមានមុខស្រស់ស្អាត
ដូចជាតារាសម្ដែងស្រីកញ្ញាបៃហ្វាមយ៉ាងដូចនេះបាទទទួលជាមួយនឹងព័ត៌មានតារាក្នុងប្រទេសថៃខ្ញុំសូមបញ្ចប់ផងដែរសូមអរគុណសូមជម្រាបលា